អារម្មណ៍ថាសុបាយខ្លាំងបងសុបាយខ្លាំងបំផុតតែមិនអាចនិយាយមកអស់ហ่ะចាចង់ស្លាប់ដួលនៅកន្លែងហ្មងណាចាដួលខ្ញុំអត់សូវចាប់អារម្មណ៍ទេបងពីឆ្នាំដូចផ្សេងហើយខ្ញុំអត់សូវស្គាល់ដែរណាចាប៉ុន្តែរហូតដល់ថ្ងៃហ្នឹងគឺខ្ញុំវាយល់សពចឹងច្បាស់ហើយក៏ខ្ញុំស្វែងរកថាមានក្រុមហ៊ុនណាដែលមានចាក់ឆ្នោត6ខ្ទង់ចឹងណាចឹងក៏ខ្ញុំឃើញក្រុមហ៊ុនឆ្នោតមហាលៀបគាត់មានកម្មវិធី6ខ្ទង់ចឹងក៏ខ្ញុំចាក់ទៅព្រោះធម្មតាបើសិនជាយើងបាញ់លេខចែកលេខផ្សេងមិនដឹងថាចាក់មិនខ្ចីចឹងល្អបំផុតដែលគាត់បង្កើតឲ្យមកមាន6ខ្ទង់ចឹងណាចាយល់សពឃើញកតុយ6ដងគឺចាក់6លេខនឹងតែម្ដងចា